សាច់ច្រត់របស់យើងបងបង1ម៉ែត្រកន្លះជាមួយនឹងអាកន្លះម៉ែត្រណាចឹងខ្ញុំដាក់ធៀបជាមួយគ្នាថាមួយដើមវែងហ្នឹងវាគ្រប់1ម៉ែត្រកន្លះអត់ហើយអាដើមខ្លីហ្នឹងវាបានប្រវែងកន្លះម៉ែត្រមែនអត់ដោយសារខ្ញុំកាន់ថតម្នាក់ឯងរាងពិបាកតិចបងបងចឹងបងបងអាចមើលទៅតាមអ្វីដែលខ្ញុំថតបង្ហាញបានណាខ្ញុំថតម្ដងកន្លះម៉ែត្រថតម្ដងកន្លះម៉ែត្រជូនបងបងមើលអាដើមវែងហ្នឹងវាគ្រប់1ម៉ែត្រកន្លះអត់ចឹងបងបងអាចមើលតាមការដែលខ្ញុំវាស់នេះបានណាខ្ញុំយកអាកន្លះម៉ែត្រហ្នឹងវាស់អា1ម៉ែត្រកន្លះនេះថាវាគ្រប់ចំនួន1ម៉ែត្រកន្លះមែនអត់ព្រោះដោយសារឥឡូវនេះដើមខ្លីរបស់យើងគឺនៅរាងច្រើនគួរសមដែរណាអាអ្នកចង់បានកន្លះម៉ែត្រអីណាចឹងអឺអាដើមវិញវិញគឺនៅប្រហែលជាអត់បាន10ដើមទេបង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 ដែលគាត់ចង់បាន chat ចូលឲ្យហើយណាពួកអាចនឹងមួយអាទិត្យអីទៀតគឺអស់ហើយបងបងដែលចង់បានយើងនិយាយពីតម្លៃវិញបងបងចង់ដឹងច្រើនណាស់ហើយឥឡូវវីដេអូនេះខ្ញុំប្រាប់តម្លៃក្នុងវីដេអូនេះណាបងបងអឺកន្លះម៉ែត្រគឺខ្ញុំលក់25,000ហើយអា1ម៉ែត្រកន្លះហ្នឹងគឺមួយដើម40,000ណាសម្រាប់ຂະຫນាតដើមទ្រាំង1ម៉ែត្រកន្លះគឺ40000អញ្ចឹងបងបងនៅគាត់ស្រឡាញ់ចង់បានគាត់ chat ចូល page វឹតវឹតណាព្រោះឲ្យខ្ញុំនៅតិចខ្លាំងមែនទែនណាដើមវែងខ្ញុំធ្វើបានតែប្រហែលដើមទៀតទេបើមានអ្នកកំងគឺខ្ញុំធ្វើតែប្រហែលដើមទៀតគឺអស់ហើយអញ្ចឹងបើដើមខ្លីគឺនៅច្រើនណាបងបងនៅគាត់ចង់បាន chat ចូល page ឬ chat ចូល link Telegram ដែលខ្ញុំដាក់។